បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនណាបាទមកដល់ក្តៅក្តៅទៀតហើយពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនឲ្យឆ្លាយពេញចិត្តបាទជាមួយប្រភេទឡានធូរថ្លៃបាទគឺត្រូវម៉ាត់តែម្ដងមកគ្រានេះបាទទើបតកាន់បាទកាត់បានជួសស្តុកក្តៅក្តៅបាទជាមួយប្រភេទម៉ាកឡាន Toyota បាទ Corolla បាទស្រីឆ្នាំ96បាទពណ៌ស្លាប់ក្អែកពុកម៉ែបងណាបាទជាមួយឡានគ្រានេះពុកម៉ែបងប្អូនឃើញហើយបាទប្រភេទយ៉ាងស្អាតបាទឯកសារគ្រប់បាទជាមួយនឹងឡានដែលមានគុណភាពពុកម៉ែបងប្អូនឃើញហើយបាទគូនៅភ្លឺរលោងសស្អាតមែនតែនបាទជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2H មក 4480 បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទជាមួយប្រភេទ Corolla បាទអាចមើលមកគ្រឿងនេះបានបាទឆ្នាំខ្ពស់លក់ជុំពុកម៉ែហួងទូទូបាទយកទៅប្រើប្រាស់តែម្ដងបាទជាមួយឡានគ្រានេះនៅស្អាតមែនតែនពុកម៉ែបងណាបាទនេះតបតាញរួចជាស្រេចបាទជាមួយនឹងតតទឹកបាទជាមួយនឹងការពូលាដកខាត់ជូនពុកម៉ែបងប្អូនបពូលាម៉ាស៊ីននេះបាទគឺមកចប់ជូនពុកម៉ែបងអស់ហើយបាទនេះបាទគឺអែមមែនតែនបាទអញ្ចឹងសម្រាប់ពុកម៉ែបងណាសម្រាប់ពេញចិត្តអីបាទឆាប់តាកតមកបាទសម្រាប់ឡានមួយគឺនេះប្រភេទឡានស្អាតពុកម៉ែបងណាធានាជូនឯកសារមានគ្រប់ជាមួយនឹងផ្នែកខាងក្រៅវិញពុកម៉ែបងអំពុំមីងអាចមើលបានបាទនៅស្អាតមែនតែនបាទជាមួយនឹងអក្សរ Toyota DX បាទជាមួយនឹងផ្លាកលេខភ្នំពេញ 2H4480 បាទអញ្ចឹងពុកម៉ែបងណាសម្រាប់ពេញចិត្តអីបាទតាកតមកជាមួយនឹងសបកកង់បាទគឺថ្មីតែ4គ្រាប់តែម្ដងបាទពុកម៉ែបងប្អូនយកទៅបាទគឺចំណៃសបកកង់តែម្ដងពុកម៉ែបងប្អូនណានេះសបកកង់ថ្មីពុកម៉ែបងប្អូនទៅតដោបាទខាងមុខនេះបាទក៏ថ្មីដែរពុកម៉ែបងប្អូនក៏ទៅតដោដូចគ្នាបាទនេះពុកម៉ែបងប្អូនមើលបាទសបកកង់ថ្មីថ្មីជាមួយឯកសារបាទគឺមានមកគ្រប់ពុកម៉ែបងប្អូនឯកសារនេះបាទជាមួយនឹងពន្ធផ្លូវបាទគឺ 100,000 បាទពុកម៉ែបងប្អូនតែខាងលើនេះឈៀកពុកម៉ែបងប្អូនណាអត្តន័យនេះគឺជាកូនបញ្ញាបាទឯកសារគឺមាន3នេះបាទគឺឡានបាទគឺស្រស់ច្បាប់បាទត្រឹមត្រូវតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបងប្រុសស្រីបាទដែលស្អប់មានចិត្តបាទអាចបាទឆាប់តាកតមកជាមួយឡានគឺនេះលក់ជូនពុកម៉ែបងប្អូនធូធូទេបាទជាមួយឯកសារគឺមានគ្រប់បាទធានាជូនតែម្ដងអត់កាត់តអត់ស្ងោររពណ៌ជាមួយនឹងឡានដែលពុកម៉ែបងប្អូនទៅទៅមានគុណភាពល្អប្រើប្រាស់បាទគឺមិនងាយខូចឥឡូវខ្ញុំបាននាំពុកម៉ែបងប្អូនទៅមើលដល់ផ្នែកខាងក្នុងបន្ថែមទៀតបាទពុកម៉ែបងប្អូនជួបរកផ្នែកខាងក្នុងជាមួយខ្ញុំបានផ្ទាល់តែម្ដងបាទជាមួយនៅផ្នែកខាងក្នុងនេះពុកម៉ែបងប្អូនឃើញហើយបាទគឺនៅស្អាតមែនតើបាទជាមួយកម្រាលជើង VIP ពុកម៉ែបងប្អូនបាទជាមួយនៅស្រោមពុះពណ៌ក្រហមបាទស្អាតស្អាតពុកម៉ែបងប្អូនណាបាទនេះរៀបចំរួចស្អាតបាទសាច់ជាន់អញ្ចឹងជាមួយនឹងតាប់ឡូបាទនៅស្អាតនៅថ្មីពុកម៉ែបងប្អូនអ៊ំពូមីងបាទយកទៅប្រាប់ប្រាស់តែម្ដងបាទមកគឺនេះអត់ចាំបាច់យកទៅធ្វើអ្វីទេពុកម៉ែបងប្អូនរូបបោរួមជាមួយចង្កូតបាទក៏ភិកជាភេទចង្កូតនៅស្អាតបាទមាន logo Toyota ជាមួយនឹងបាទកុងទ័រសាំងកុងទ័រគេហើយបាទក៏នៅ M កំដៅហើយបាទក៏នៅដំណើរការអត់ទាំងអស់ពុកម៉ែបងប្អូនបាទស្ដាប់គ្រប់បុគ្គលិកបាទប្រភេទឡានបាទនៅស្អាតពុកម៉ែបងប្អូនបាទសាច់ជាន់ជាងឲ្យពុកម៉ែបងប្អូនមើលបាទនៅ M មែនតែនបាទមកគឺនេះយកទៅប៉ាប្រាស់តែម្ដងបាទអញ្ចឹងពុកសម្រាប់ពុកម៉ែបងប្អូនដែលមានថវិកាសួយស្ដើងបាទចង់មានឡានបាទជីកលេណៃគ្រួសារបាទមកគ្រឿងនេះគឺត្រូវម៉ាច់តែម្ដងបូរួនជាមួយនឹងខាងផ្នែកបាទស្រំពុកបាទប្រភេទស្រំពុកនៅស្អាតដូចគ្នាពណ៌ក្រហមពុកម៉ែបងប្អូនបាទនេះបាទតែមុខទាំងក្រោយបាទក៏នៅស្អាតមានសាច់ជាន់ជាងបាទក៏នៅស្អាតដូចគ្នាបាទខាងក្នុងបែបនេះពុកម៉ែបងប្អូនយកប៉ាប្រាប់បាទមិនឲ្យខូចចិត្តទេពុកម៉ែបងណាបាទជាមួយចង្កឹះលេខបាទជាមួយនឹងម៉ញេបាទជាមួយនឹងបាទសាច់ជាន់អីបាទក៏នៅស្អាតមែនតែនពុកម៉ែបងប្អូនបាទយន្តឡាននេះបាទគឺនៅស្អាតតែម្ដងពុកម៉ែបងប្អូនមកចាំមកគឺជីថែណាបាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអាចសម្រាប់ពេញចិត្តអីបាទមកគ្រឿងនេះគឺ
អត់ទាស់ទេពុកម៉ែបងប្អូនបងរួមជាមួយនឹងខាងផ្នែកយ៉ាន់បាទជាភេទយ៉ាន់សេតរបស់វាបាទគ្រាន់តែគេ highlight ពណ៌សពុកម៉ែបងប្អូនពណ៌សបាទដូចសញ្ញាផ្កាយអញ្ចឹងពុកម៉ែបងប្អូនណាបាទសម្បោឯនៅថ្មី4គ្រាប់ពុកម៉ែបងប្អូនស្នេហ៍សម្បោបាទនៅតែដោជូនពុកម៉ែបងប្អូនទេពុកម៉ែបងប្អូនណាយកទៅគឺចំណេញតែម្ដងបាទគឺនេះចំណេញលើចំណេញហើយពុកម៉ែបងប្អូនណាបាទរួមជាមួយនឹងផ្នែកខាងក្រោយនេះពុកម៉ែបងប្អូនឃើញបាទជាមួយជំនាញ stop បាទប្រភេទឆ្នាំ96របស់វាស្រីណែម្ដងពុកម៉ែបងប្អូនបាទផ្នែកខាងក្រោយបាទជាមួយនឹងផ្នែកខាងក្រោយពុកម៉ែបងប្អូនមើលបាទនៅសាច់កម្មញ្ញៃរបស់វាស្រីណែម្ដងបាទពុកម៉ែបងប្អូននេះសាច់បាទអីពុកម៉ែបងប្អូនណាបាទអាចមើលបានបើវាស្រីសំណុំតែម្ដងអត់តមានការប៉ះពាល់ធ្វើទេបាទចឹងពុកម៉ែបងប្អូនអាចសម្រាប់ពិចិត្រអីបាទឆាត់តែតមកបាទនៅទូរស័ព្ទមានហើយពុកម៉ែបងប្អូននំភូមិឥឡូវច្បាស់នំពុកម៉ែបងប្អូនទៅមើលដល់ខាន់ណៃប្រឡងសុំតែម្ដងបាទនេះពុកម៉ែបងប្អូនប្រឡងសុនបាទគ្នាស្អាតមែនតែនពុកម៉ែបងប្អូនបាទសាច់ឆ្នាំមីពុកម៉ែបងប្អូនមើលបាទនៅអែមណាបាទនេះថតបង្ហាញមួយមួយបាទបង្ហាញបាទជូនបងប្អូនបាទច្បាស់ជាមួយនឹងបាទសាច់ដៃរបស់កលៀតបាទប្រព័ន្ធគ្រឿងគឺរយោលបាទគ្នាស្អាតអញ្ចឹងពុកម៉ែបងប្អូនអរគុណមិញបាទសែមួយសែមួយពុកម៉ែបងណាបាទសម្រាប់ពុកម៉ែបងប្អូនមានថវិកាស្ទួយស្ដើងតិចតួចអីបាទគឺអាចមើលមកគ្រឿងនេះបានបាទលុបដល់ចំណប់ចិត្តតែម្ដងបាទតែនេះជូនឯកសារគឺមានគ្រប់ទៀតពុកម៉ែបងណាបាទមកគ្រឿងនេះបាទពេញតែម្ដងបាទនេះសស្អាតមែនតើមកឆ្នាំ96ប្រភេទឡានគូឡាឡាពុកម៉ែបងប្អូនណាយកទៅប៉ះប្រាស់តែម្ដងបាទឥឡូវសូមការអនុញ្ញាតបិទគម្របខាងមុខសិនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនឥឡូវយើងបានមកដល់បាទពីមុខមកខាងទៀតហើយពុកម៉ែបងណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណារំបាទលើឡានមកគ្រឿងនេះប្រភេទ Toyota Corolla បាទស្រីឆ្នាំ96បាទអាចបើមើលបានពុកម៉ែបងណាខោសាក់សួរបានលេខទូរស័ព្ទមានហើយ3ខ្សែពុកម៉ែបងណាគុណភាពល្អតម្លៃក្រមទីផ្សារតម្លៃធូរមែនទែនពុកម៉ែបងណាបាទធូរខ្លាំងតែម្ដងបាទចុងពុកម៉ែបងប្អូនហើយបាទកំពុងស្វែងរកយន្តបាទជីកលក្ខណៈជាគ្រួសារបាទគឺត្រូវម៉ាច់តែម្ដងបាទចាប់រួមឡើងពុកម៉ែបងប្អូនណាបាទសែមួយពុកម៉ែបងប្អូនដឹងផងបាទ like មួយផងពុកម៉ែបងប្អូនណាលើវីដេអូនេះបាទខ្ញុំបាទបាននឹងធ្វើការបង្ហាញបាទជារៀងរាល់ថ្ងៃជាមួយនឹងឡានពូថ្លៃតម្លៃក្រមទីផ្សារបាទអញ្ចឹងពេលនេះពុកម៉ែបងប្អូនដែលនៅលើបាទទស្សនាលើបណ្ដាញសង្គម Facebook អាចធ្វើការចុច like មួយសែមួយទស្សនាពុកម៉ែបងប្អូនដែលទស្សនាលើបណ្ដាញសង្គម YouTube អាចធ្វើការបាទចុចសញ្ញាជីវឬក៏ Subscribe ឬមកពុកម៉ែបងប្អូនដាក់សញ្ញាកណ្ដឹងមកពុកម៉ែបងប្អូនណានឹងទទួលបានវីដេអូរបស់ខ្ញុំបាទផុសជារៀងរាល់ថ្ងៃតែម្ដងបាទពេលនេះខ្ញុំបាទសុខហេងលោកឡានជាមួយនឹងផេកសេលឹងខាម18បាទក្រុមអញ្ញាជំនួយពុកម៉ែបងប្អូនអំពីមិញត្រឹមប៉ុណ្ណេះយើងជួបគ្នានៅវីដេអូខាងក្រោយទៀត